ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនូវជោគជាតារាសីប្រចាំថ្ងៃសុខថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តានជាមួយនឹងខ្ញុំបាទដូចតទៅ សម្រាប់អលងអ្នកដែលកើតឆ្នាំជូតកណ្ដុលអបរាជចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភមកនាំលាភសំណាងគឺមកប្រាំព្រឹកដល់មកប្រាំពីរយប់ពួរនាំលាភសំណាងគឺពកខ្មៅនិងពកក្រហមលេខនាំលាភសំណាងគឺលេខ32និងលេខ63សូមខមមិនលេខ165យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សៀជាញ់ភ្លាមៗទំនាយទីឆោតបំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសិទ្
ដោយសារតែការងារនិងការសិក្សាដែលកំពុងធ្វើនៅក្នុងបរិយាកាសបែបនេះអាចធ្វើឲ្យមានការប្រែប្រួលទៅជាភាពតានតឹងមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរនិងបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខផ្សេងៗដោយសពមួយដងរីឯសម្ព័ន្ធស្នេហាប្រសិទ្ធិមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃ សម្រាប់អលងអ្នកដែលកើតឆ្នាំឆ្លូវកូននំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង 5ដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬធ្វើអ្វីងាយនឹងភ្លៀងផ្លត់ណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទើបអាចជាផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រសិទ្ធិមានដំណើរការថយក្រោយនិងប្រយ័ត្នជំនួសវិវាទឈានដល់ការបែកបាក់ សម្រាប់អលងអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាចជាអ្នកមានអំណាចនិងទ្រព្យសម្បត្តិស្ដុកស្ដម្ភមកនំលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ពណ៌នំលៀបសំណាងគឺលេខ42និងលេខ60សូមខមមិនលេខ 8 ប៉ែ 8 យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្
ធ្វើ ដំណើរ ទី ជិត ឆ្ងាយ ជួប ភាព សុខដុម ទាំង ពេល ទៅ និង ពេល ត្រឡប់ មក វិញ រីឯ សម្ព័ន្ធ ស្នេហា កំលោះ ក្រមុំ មាន ការ ជឿន លឿន ទៅ មុខ និង ផ្អែម ល្ហែម ល្អ ចំពោះ គ្នា ប្រពៃ សម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទន្សាយមាសមានបារមីដែលជាមានអំណាចនិងមានមនុស្សជួយជ្រោមជ្រែងសម្រាប់ការងារតូចធំដើម្បីឲ្យអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនំលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 8 យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ 63 និងលេខ 98សូមខមមិនលេខ 506 ហាសិប5យកលៀបសម្បត្តិទេវតាទ្រព្យមានបារមី 46ណាសៀចេញភ្លាមៗទំនាយទាយចត់បំផុតនិងមានសំណាងល្អន
នៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រាក់កាសឬក៏រឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទាំងមុខនិងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តិដំទាំងពេលទៅនឹងពេលត្រឡប់មកវិញ រីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបរឿងយល់ខុសនិងមានភាពប្រយ៉ាយប្រច័ណ្ឌកំពុងចូលលោកលួយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កជម្លោះវិវាទចេញពីខ្លួនខ្លះទើបប្រសើរសម្រាប់អលោកអ្នកដែលកើតឆ្នាំរោងពោះអ្នករាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេច ធ្វើការតូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបម្រុងសពគ្រប់បែបយ៉ាងមកនំលៀបសំណាងគឺមកប្រាំមួយព្រឹកដល់មកប្រាំបួនយប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ62និងលេខ80សូមខមមិនលេខ8 8 8យកលៀបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចម្ពោះឆ្នាំរោង នៅថ្ងៃនេះដំណើរជីវិតរបស់អលងអ្នកល្អប្រសើរប៉ុន្តែយ៉ាងណាសម្រាប់ស្ត្រីនៅមានគ្រោះយាយីនៅឡើយដូចនេះទោះធ្វើអ្វីតែមិនភ្លឺថ្លាដោយកប់បំណងប៉ុន្មាននោះទេសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរបើចង់បោះទុនតូចធំមិនមានអ្វីតោះខុសទេព្រោះថាផលជាផ្លាប់ការដែរទទួលបានមកវិញក៏សំដូចប្រកបមួយចំនួនផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សែមក្សាន្តដោយសពមួយដងរីឯសម្ព័ន
កំឡោះក្រមុំមានភាពស្រស់ស្រាយនិងប៉ែមល្ហែមប្រៀបដូចជាត្រីក្នុងទឹកនៃរដូវវស្សាសម្រាប់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌បៃតងនិងពណ៌សលេខនាំលាភសំណាងគឺលេខ53និងលេខ61សូមខមមិនលេខ168យកលាភអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនេរទីឆុតបំផុតនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំម្សាញ់នៅថ្ងៃនេះដោយសារដួងរះសីឡើងខ្ពស់ដូចនេះផ្ដល់ផលល្អសម្រាប់ស្ត្រីក្នុងការចាត់ចែងកិច្ចការងារអ្វីមួយពីព្រោះថាផលជាផ្លែផ្កាតែងតែហុចមកវិញជានិច្ចសម្រាប់ថ្ងៃនេះដែរដោយសារឡើងខ្ពស់ដូចនេះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់និងមានជោគមានជ័យល្អប្រសើរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមដោយសពមួយដងរីឯសម្ព័ន្ធស្នេហាប្រុសស្រីបើចង់ផ្សំផ្គុំគ្រួសារជាឱកាសល្អប្រពៃបំផុតនិងបើមានចំនួនវិវាទជាពេលវេលាល្អក្នុងការផ្សព្វផ្សាយថែមទៀតផងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមីសេះមេតបចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ42និងលេខ53សូមខមមិនលេខ198យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមីនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការជឿនលឿនទៅមុខគូសមហើយរកកិច្ចការងារបើលោកអ្នកសម្រុកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាការជួញទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលដូចជាទីកត់សម្គាល់នោះទេសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទើសនិងបញ្ហារត់ចោលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាប្រុសស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកោផ្លូវចិត្តធ្វើឲ្យកើតរឿងប្រទាំងប្រទើសគ្នាច្រើនសម្រាប់អលងអ្នកដែលកើតឆ្នាំមុំឯពុបែមាសមានបារមីដាច់ជះឈ្នះអស់មាសសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាយជាសិទ្ធិឬកេហបតីជន់ខ្ពស់ម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់
ប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចូលគ្រាន់រស់រវើកគួរសមរីឯបញ្ហាគូស្នេហ៍កំលោះក្រមុំមានការ
rik chom raun lo lo tư mốc nâng bò miền ca chong xóm cùng kru xa phong chi ao ca lo pro bây bom phọt. Xâm rắp ở lùng nẹ đại ca ơn chnam kol chrúc nôm lẹp nôm chi nôm sô phẹ mong kol pratna vay bàn xâm rách hay à nà cốt khai chi nẹ miền trọp xâm bạch sọc xóm. Mong nôm lẹp xâm nán cư mong bún prức đòn mong pram mùi lưng ếch. Po nom lep som nang ku po prapeh nung po lương. Lech nom lep som nang ku lech sai sep buon nung lech hok sep bay. Som komen lech pramuoy roi hok sep pramuoy yok lep som ban tev da trop men baramay sa set na se chen plim plim tum ne ti chot vong pot. Nung men som nang lo nung protein som ban moha set thay men lep men chi men lo chol ho hie chum puo chanam kol. Nơi ngày nít tu lùng nẹ bà gọp cách cả nghèo vầy gọt đáo chạm mình cả bác tổng kịch chì mùi mình nơi các bài khuôn ná có bây mình cả bóng bà giặt bằng tích tớp mình miền bánh hà châm rộng châm ra ná mùi cả lần. Xâm rạp cả rồi nơi khăn ông rộng vòng cổ xa rồi bỏ ở lùng nẹ ôi mình cả chè ọt ảo nói khăn tớp mình phép sọ cả đông nâng bà cả mình sơ hồ thị lệ chánh. Xâm rạp nẹ bà gọp mốc rồi bỏ rộng xì chuyên đồ khăn ông thường ngày nít cả rộng phò châm nấu chúc cả lùng bá. Hãy tỏ tài xoay rộng bọn tích tớ bạc ca hô châu còn chân chèm cổ xá. Rí ai xâm phuôn xa ha cầm lọc trò mông mê ca chuyên lươn tư mốc nâng bà em làm lò chân phu khne bảo bì. Bát chân phu chốt chia tà rè xây bảo chạm chân nằm tiền đọc bí khiến bát cơ sông bằng chọc trầm tài bọn này chỉ chọn cõi bảo sân bà miền bìa lơ luộc bạc hà trọng bảo ca nằm mùi xông phục mại bọn bọn chúi ở chia sài đỏ rụt khiến bát phóng. Hai khiến bát cơ sông ọ côn nâng xông chùm rịp liền.